អង្គុយរងចាំជួបប្រធានដល់អញ្ចឹងទៅអានសភៅដែលជាកំណត់ត្រាដែលខ្ញុំកត់ខ្ញុំអាសាកត់ទុកណាអ្វីដែលជាខ្ញុំគិតថាសំខាន់ឬក៏មានប្រយោជន៍ទាំងឯក្រោយអញ្ចឹងនេះស្រាប់តែអានអាពាក្យខ្ញុំពីមុនគេដាក់ថាមនុស្សយកសម្ដីដំរីយកភ្លុកខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនក្លឹមក្នុងឬសីក្លឹមក្រៅក្លឹមមនុស្សសម្ដៅនៅត្រង់ពូលពិតហើយខ្ញុំគាត់ត្រាថាបានឮពីអគ្គមន្តពុទ្ធសវងអ៊ីម្យ៉ាងដែរចង់ភ្លេចខ្លួនឯងអញ្ចឹងអាននេះគិតថាវាល្អចែកម្លែកជាមួយចាក់ទៅមនុស្សយកសម្ដីដំរីយកភ្លុកខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនក្លឹមក្នុងឬសីក្លឹមក្រៅក្លឹមមនុស្សសម្ដៅនៅត្រង់ពូលពិតសូមអរគុណ